ស៊ូប្រទាននំប៉័ងឲ្យមនុស្ស5000នាក់បរិភោគពួកគ្រីស្ទូតវិលត្រឡប់មកគាល់ព្រះយេស៊ូវវិញរៀបរាប់ទូលព្រះអង្គអំពីកិច្ចការទាំងប៉ុន្មានដែលគេបានធ្វើនិងសេចក្តីទាំងអស់ដែលគេបានបង្រៀនមនុស្សជាច្រើនធ្វើដំណើរទៅមកធ្វើឲ្យព្រះយេស៊ូវនិងពួកសាវករកពេលបរិភោគពុំបានសោះព្រះយេស៊ូវមានព្រះបន្ទូលទៅកាន់ពួកសាវកថាចូលនាំគ្នាមករកកន្លែងស្ងាត់ដាច់ឡែកពីបណ្ដាជនសម្រាប់បន្តិចសិនព្រះយេស៊ូវក៏យាងចុះទូកជាមួយពួកសាវកឆ្ពោះទៅកាន់កន្លែងមួយស្ងាត់ដាច់ឡែកប៉ុន្តែមានមនុស្សជាច្រើនបានឃើញព្រះយេស៊ូវនិងពួកសាវកចេញដំណើរទៅគេក៏ស្គាល់ព្រះអង្គនិងសាវកហើយនាំគ្នារត់ចេញពីទីក្រុងនានាទៅមុនកាលព្រះយេស៊ូវយាងឡើងពីទូកមកទតឃើញមហាជនច្រើនយ៉ាងនេះទ្រង់មានព្រះハរតីអាណិតអាសូរគេពន់ពេកណាស់ព្រោះអ្នកទាំងនោះប្រៀបបីដូចជាជាមដែលគ្មានគង្វាលថែទាំព្រះអង្គក៏បង្រៀនគេអំពីសេចក្តីផ្សេងជាច្រើនពេលនោះថ្ងៃកាន់តែជ្រេណាស់ហើយសាវកនាំគ្នាមកគាល់ព្រះយេស៊ូវទូលព្រះអង្គថាទីនេះស្ងាត់ណាស់ថ្ងៃក៏ជិតលិចផងសូមប្រាប់អ្នកទាំងនេះឲ្យត្រឡប់ទៅវិញទៅរកទិញម្ហូបអាហារបរិភោគតាមផ្ទះតាមភូមិចិត្តនេះព្រះយេស៊ូវមានព្រះបន្ទូលតបទៅគេវិញថាចូលអ្នករាល់គ្នាយកម្ហូបអាហារឲ្យគេបរិភោគទៅគេទូលព្រះអង្គថាតើយើងត្រូវយកប្រាក់200ដួងទៅទិញម្ហូបអាហារឲ្យគេបរិភោគឬព្រះអង្គមានព្រះបន្ទូលសួរគេថាទៅមើលអ្នករាល់គ្នាមាននំប៉័ងប៉ុន្មានដុំកាលបានដឹងហើយគេទូលព្រះអង្គថាយើងខ្ញុំមាននំប៉័ង5ដុំនិងត្រីងៀត2កន្ទុយព្រះយេស៊ូវបង្គាប់ពួកសាវកឲ្យប្រាប់បណ្ដាជនអង្គុយជាក្រុមនៅលើស្មៅខៀវខ្ចីគេអង្គុយជាជួរខ្លះមាន100នាក់ជួរខ្លះមាន50នាក់ព្រះយេស៊ូវយកនំប៉័ងទាំង5ដុំនិងត្រី2កន្ទុយនោះមកកាន់ទ្រង់ងើបព្រះភ័ក្ត្រឡើងសរសើរដំកើងព្រះជាម្ចាស់ហើយកាច់នំប៉័ងប្រទានឲ្យពួកសាវកដើម្បីឲ្យគេចែកបណ្ដាជនបរិភោគព្រះអង្គក៏ចែកត្រី2កន្ទុយនោះឲ្យគេទាំងអស់គ្នាដែរអ្នកទាំងនោះបរិភោគឆ្អែតគ្រប់គ្នាពួកសាវកប្រមូលនំប៉័ងនិងត្រីដែលនៅសល់ដាក់បានពេញ12ល្អីក្នុងចំណោមអ្នកដែលបរិភោគនំប៉័ងមានប្រុសចំនួន5000នាក់Atetmun pre Jezu ban chat krom Christut teng do pirut tau porkat dom nalaot na tam pum nir knani krom Christut trolop mo chu pre Jezu veni hanan ke reprop en pi ovay teng andel ke ban proprat nan ban porkat champur na pum hanan porhache ke or kom lang montik ban che pre Jezu samoy ke en kui darlaik pi bondachun no bay samra rum chi moy pre Jezu tam kapat chivet roboyang chi rizvesat ka doshnodai Yen min sakamapiep, yen rovol, yen feka, hanan pelkla, yen trate samra. Yen trate samra, rum timoy prezu, ku yen trate atithan. Atithan ku dotir ktiol dong ham, roborian chi Chris Brissot. Va sentir kmin katithante, yen dotir danche, del men manket polplay, del kmin tuk, nambay lutloa, hanan manket Paul play. Katithan chombat chia mochubai nombay yen mien komlang lang vini hanan yen tutul sekedai solan roba prechimcha. Katithan ku do chia tfe samati yen en kuis niem siat neket dol en pi prizu dans yen chet solani yen ait an prebontul rue Melsiopo del tertong nan chivet roborien chi ris de sat pantes am kran ku chom nai pelvilir Chia mui pre Jezu, champur prepare robor pre Jezu.
ប៉ុន្តែយើងឃើញនៅក្នុងអត្ថបទដំណើរព្រះយេស៊ូវកំពុងតែសម្រារួមជាមួយក្រុមគ្រីស្ទប៉ុន្តែមានមហាជនទៅរកគេដោយសារមហាជនដូចជារវង្វេងដូចជាព្រាបដូចជាកូនជាមកដែលគ្មានកងវិលព្រះយេស៊ូវអាណិតគេដូច្នេះព្រះយេស៊ូវទៅបង្រៀនគេគឺជីវិតរបស់យើងជាគ្រីស្ទបរិសុទ្ធដូច្នោះដែរយើងអធិដ្ឋានប៉ុន្តែយើងត្រូវតែជួយបម្រើអ្នកដទៃដែរ Santa Vincent ធ្លាប់សរសេរថាយើងត្រូវតែជួបព្រះជាម្ចាស់ប៉ុន្តែនៅក្នុងការអធិដ្ឋានយើងជួបព្រះជាម្ចាស់ប៉ុន្តែយើងត្រូវតែឃ្លាតឆ្ងាយពីព្រះជាម្ចាស់ដែរដើម្បីទៅជួបព្រះជាម្ចាស់នៅក្នុងអ្នកដទៃគឺអ្នកក្រីក្រអ្នកជំងឺអស់អ្នកដែលត្រូវការយើងអស់អ្នកដែលកំពុងតែរងទុក្ខលំបាកដូចជាព្រះពេទ្យរបស់ព្រះជាម្ចាស់ J'étais Santa Vincent គាត់ធ្លាប់បង្រៀនដនជីក្រុមដនជីរបស់គាត់ខ្លះយើងត្រូវតែចេញពីព្រះជាម្ចាស់ដើម្បីជួបព្រះជាម្ចាស់ចង់និយាយថាចេញពីកន្លែងអធិដ្ឋានមិនគ្រាន់តែអធិដ្ឋានស្រួលរហូតចេញពីព្រះជាម្ចាស់ទៅជួបព្រះជាម្ចាស់ជារបៀបនិយាយរបស់ Santa Vincent ខ្ញុំគិតថាគួរឲ្យចាប់អារម្មណ៍គួរតែអនុវត្តតាមប្រហែលជាបងប្អូនស្គាល់បងប្រាយ៉ានគាត់ជាជនជាតិបារាំងម្នាក់ដែលរស់នៅស្រុកខ្មែរគាត់ល្បីល្បាញពីព្រោះគាត់ធ្លាប់ធ្វើជាទូកំប្លាញ់ឥឡូវនេះគាត់រួមជាមួយកម្មករនារីនៅភ្នំពេញគាត់បានជួលផ្ទះតូចមួយរួមជាមួយកម្មករហើយនឹងគាត់នៅទីនោះគាត់ជួយបម្រើគេមកយ៉ាងគាត់ធ្វើជាវត្តមានរបស់ព្រះជាម្ចាស់ចំពោះគេបដិសេចក្ដីភាពបង្កើតដំណើរមកយ៉ាងហើយនឹងគាត់ធ្លាប់ប្រាប់ខ្ញុំថាពេលខ្លះគាត់អស់កម្លាំងល្វើយគាត់ចង់ចាក់ចេញពីភ្នំពេញចាក់ចេញពីកន្លែងធ្វើការហើយនឹងទៅកន្លែងស្ងាត់អធិដ្ឋានរួមជាមួយព្រះជាម្ចាស់តែពីរនាក់ប៉ុន្តែគាត់ថាធ្វើអញ្ចឹងល្អមែនតើណាខ្ញុំមានអារម្មណ៍ថាគួរធ្វើអញ្ចឹងប៉ុន្តែធ្វើអញ្ចឹងអត់បានទេពីព្រោះកម្មករនារីត្រូវការខ្ញុំយ៉ាងដូចជាព្រះយេស៊ូវនៅក្នុងអត្ថបទដំណើរគឺគាត់អាណិតមន្តជនអាណិតអស់អ្នកដែលមិនស្គាល់ព្រះជាម្ចាស់ដែលវង្វេងដែលអត់ស្គាល់អំពីអត្ថន័យនៃជីវិតដែលអត់ស្គាល់អំពីតម្លៃរបស់ខ្លួនឯងដូច្នេះប្រហែលជានៅថ្ងៃនេះយើងត្រូវតែរំលឹកយើងថាព្រះបន្ទូលដំណើររំលឹកយើងថាយើងមានជីវិតជាគ្រីស្ទបរិសុទ្ធមានពីរយ៉ាងទីមួយយើងត្រូវតែអធិដ្ឋានរួមជាមួយព្រះជាម្ចាស់ស្ញាតហើយនឹងសម្រាប់ទទួលសេចក្ដីស្រឡាញ់ពីព្រះជាម្ចាស់ទីពីរយើងត្រូវតែទៅជួបព្រះជាម្ចាស់នៅក្នុងអ្នកដទៃជួយបម្រើអ្នកដទៃអធិដ្ឋាននិងបម្រើអ្នកដទៃជាជីវិតរបស់យើងជាគ្រីស្ទបរិសុទ្ធអាមែន